អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីកូនខ្មែរអ្នកកំពុងចាម្នាក់ធ្វើឲ្យថៃផ្ទះដៃស្ងើចសសើរនៅក្នុងកម្មវិធីមួយនឹងហៅកូនខ្មែរថាអច្ឆរិយៈកម្ពុជាបេក្ខជនហុងភិរិនដែលមានសមត្ថភាពខ្ពស់ធ្វើឲ្យគេភ្ញាក់ផ្អើលគ្រប់គ្នាតាមរយៈវីដេអូនៅក្នុងកម្មវិធី Super 100របស់ស្ថានីយ៍ទូរទស្សន៍ថៃបានបង្ហាញឲ្យឃើញថាកូនខ្មែរមួយរូបដែលមានឈ្មោះថាហុងភិរិនមានអាយុ24ឆ្នាំកំពុងបន្តការសិក្សានៅសាកលវិទ្យាល័យជ័យភូមិនៅក្នុងប្រទេសថៃបានចូលរួមបង្ហាញសមត្ថភាពពិសេសនៃការតែសមត្ថភាពនៃការចងចាំធ្វើឲ្យប្រជាជនថៃជាច្រើនបានស្គាល់និងកោតសរសើរគ្រប់ៗគ្នាក្រុមការងារកម្មវិធីខាងលើបានបញ្ជាក់ប្រាប់ថាលោកហុងភិរិនមានសមត្ថភាពចងចាំពិសេសគឺការចងចាំប្រតិទិនរហូតដល់700ឆ្នាំនិងសមត្ថភាពចងចាំរូបភាពយ៉ាងអស្ចារ្យមិនគួរឲ្យជឿលោកថាលោកអរគុណចំពោះបងប្រុសរបស់លោកដែលបានផ្ដល់សារជាកម្លាំងចិត្តបណ្ដាលឲ្យលោកខំប្រឹងប្រែងដល់សពថ្ងៃគឺបើចង់ដកខ្លួនចេញពីបញ្ហាគ្រួសារគឺត្រូវតស៊ូអានសៀវភៅឲ្យបានច្រើនបំផុតបេក្ខជនហុងភិរិនបានរៀបរាប់បន្តអំពីប្រវត្តិខ្លួនបានឲ្យដឹងថាខ្ញុំកើតនៅក្នុងគ្រួសារក្រីក្រដែលឪពុកម្ដាយបានលែងលះគ្នាតាំងពីគាត់អាយុ11ឆ្នាំហើយគាត់ដឹងថាអ្នកម្ដាយឆ្លងកាត់ការលំបាកជាច្រើនក្នុងការចិញ្ចឹមបីបាច់កូននឹងគ្រួសារដោយមានពេលមួយនោះគឺគាត់បានទិញនំប៉័ងមួយដុំហើយត្រូវធ្វើយ៉ាងម៉េចញ៉ាំវេឲ្យបានរយៈពេល3ថ្ងៃដោយមិនចង់ឲ្យគ្រូសាលំបាកខ្ញុំក៏បានខិតខំសន្សំប្រាក់ដើម្បីបន្តការសិក្សារៀននៅប្រទេសថៃលោកបានបន្តថាកាលដែលលោកបានមកដល់ប្រទេសថៃព្រោះតែប្រទេសថៃបានផ្ដល់អាហារូបករណ៍ជាច្រើនដល់និស្សិតកម្ពុជាគឺជារៀងរាល់ឆ្នាំប្រមាណ200នាក់ហើយប្រទេសថៃបានចេញថ្លៃគ្រប់យ៉ាងមិនថាការសិក្សាប្រាក់សម្រាប់ចាយវេឬការចំណាយផ្សេងៗនោះឡើយលោកបានបន្តថាគ្រាដែលលោកនៅក្មេងរូបគាត់បានคล้ายទៅជាក្មេងដែលคล้ายសង្គមព្រោះតែក្រុមគ្រួសារជួបបញ្ហាជាច្រើនដោយឪពុកម្ដាយតែងតែឆ្លោះគ្នាជាប្រចាំជោគជ័យនិងក្តីសម្រេចរបស់លោកហុងភិរិនបានធ្វើឲ្យមហាជនថៃនិងកម្ពុជាមានមោទនភាពចំពោះអច្ឆរិយភាពរបស់លោកយ៉ាងខ្លាំងបន្ទាប់ពីឈ្នះនៅក្នុងកម្មវិធីទូរទស្សន៍ខាងលើហើយខាងអ្នករៀបចំកម្មវិធីបានប្រគល់រង្វាន់ដែលជាការតបស្នងក្តីស្រមៃរបស់ភិរិនរួមមានសៀវភៅខ្មៅដៃនិងសម្ភារៈសិក្សាជាច្រើនទៀតយកទៅប្រគល់ជូនសិស្សសាលាបឋមសិក្សាក្នុងខេត្តជ័យភូមិហើយក្រុមការងារក៏បានប្រគល់ទឹកប្រាក់សរុបជាប្រាក់ចំនួន 45,000 បាតលើសពីនេះខាងកម្មវិធីក៏បានធ្វើការបន្ថែមទឹកប្រាក់ទៅឲ្យបេក្ខជនរូបនេះចំនួន 10,000 បាតដើម្បីផ្ដល់ទៅឲ្យអ្នកម្ដាយដែលសរុបទាំងអស់គឺចំនួន 55,000 បាតនិងជួយដោះស្រាយជីវភាពជូនម្ដាយសរុបមកអច្ឆរិយៈបុគ្គលរបស់កម្ពុជាហុងភិរិនបានធ្វើឲ្យប្រជាជនថៃនិងកម្ពុជាបានមើលឃើញអំពីទឹកចិត្តនិងការតបស្នងចំពោះប្រទេសនិងជាតិរបស់ខ្លួនហុងភិរិនត្រូវបានចាត់ទុកជាជនគំរូនៃការសិក្សារៀនសូត្រអានសៀវភៅឲ្យបានច្រើនដើម្បីអនាគតភ្លឺស្វាងតាមរយៈវីដេអូកម្មវិធីប្រឡងនេះដែរបងប្រុសហុងភិរិនគាត់បានឆ្លងកាត់ការតេស្តសមត្ថភាពរហូតដល់3វគ្គដែលគាត់បានឆ្លងកាត់បានដោយជោគជ័យទី1គាត់អាចចាំលេខរហូតដល់30ខ្ទង់ទី2គឺគាត់អាចចងចាំសញ្ញាបៀរហូតដល់52សញ្ញាដែលមានទីតាំងនៅកន្លែងណាទី3នោះគឺគាត់អាចចាំប្រតិទិនរហូតដល់700ឆ្នាំឯណោះដែលពិតជាមិនងាយមាននោណាធ្វើបានដូចគាត់ឡើយពិតជាពូកែចងចាំណាស់
ចាបងប្រុសរូបនេះកំពុងតែធ្វើឲ្យកម្ពុជាល្បីខ្លាំងមែនទែនដោយសារតែគាត់មានការចងចាំគឺមិនដូចជាមនុស្សយើងធម្មតាឡើយរាល់អ្វីដែលគាត់បានឃើញគឺអាចកត់ត្រាចូលក្នុងខួរក្បាលហើយចាំជាច្រើនសឹងតែមិនគួរឲ្យជឿដែលគេហៅគាត់ថាអច្ឆរិយៈកម្ពុជាចាបងប្អូនអាចទស្សនាវីដេអូរបស់គាត់បាននាងខ្ញុំធ្វើការដាក់ link នៅក្នុង description ជូនបងប្អូនទាំងអស់គ្នាទស្សនាចាហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ជាក់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា